បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តរបស់ SBT ជាទីមេត្រីហើយខណៈពេលនេះខ្ញុំបាទកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីវត្តបូខ្នាតេជោដែលស្ថិតនៅក្នុងស្រុកក្រឡាញ់ខេត្តសៀមរាបហើយនៅទីនេះពលរដ្ឋភៀសឹកប្រមាណជាជិត200គ្រួសារហើយក្នុងនោះគឺពួកគាត់នៅអូស្មាច់ម្ដុំផ្សារអូស្មាច់ប្រាសាទតាក្របី ហើយនឹងប្រាសាទខ្នាដែលពួកគាត់មិនអាចវិលត្រឡប់ទៅផ្ទះសម្បែងបានទេចឹងហើយពួកគាត់នៅទីនេះបន្តរស់នៅនៅក្នុងតង់បន្តទៀតហើយខ្ញុំស្មានតែបងប្អូនយើងគាត់បានវិលត្រឡប់ទៅផ្ទះវិញអស់លេងហើយបាទអញ្ចឹងទៅបានជាខ្ញុំមិនសូវបានប្រកបប្រកាសរកជំនួយទេប៉ុន្តែដោយសារថ្ងៃនេះខ្ញុំជិះគេហៅថារបាតព្រំដែនជិះដើម្បីយកព័ត៌មានតាមព្រំដែន ហើយខ្ញុំក៏បានឃើញនៅទីនេះហើយពួកគាត់ថាគាត់ធ្លាប់នឹកសាច់ជ្រូកនឹកអីខ្ញុំមែនតើបាទមកបងស្រីបាទសុំសួរតិចបានទេបាទបាទឥឡូវយើងជួបជាមួយពួកគាត់តិចមើលសុំសភាសតិចមើលបាទបាទបាទមកខាងនេះមកខាងចេញមកខាងនេះមកបាទជម្រាបសួរ ចាចា ណែចាប់ខ្ញុំយកម៉ៃទៅខ្ញុំស្មានទៅអស់ហើយតា នៅពូ ខ្ញុំស្មានចឹងនៅព្រៃច័ន្ទនៅជុក ចាតែខ្ញុំនៅស្មាត់តា នៅស្មាច់អីចឹងដល់នេះអត់តមានអ្នកធ្វើឲ្យបាទជម្រាបសួរ ចាចាចា ឈ្មោះអីដែរបងស្រី ខ្ញុំឈ្មោះនុបសុក នប់សុកអ្នកនៅខាងណា នៅស្មាច់ នៅស្មាច់ ចា នៅផ្សារឬនៅណា នៅនឹងផ្សារចំការចេក ផ្សារចំការជែក ចាចា ផ្ទះសម្បែងហ្នឹងត្រូវគេពាត់បន្លាលុះឬយ៉ាងម៉េចដែរ អត់ទេអត់បានពាត់ទេពូ ប៉ុន្តែឆេះឬក៏ម៉េច អត់បានឆេះទេតែគ្រាន់តែយើងភ័យខ្លាចមិនបានទៅរស់នៅ អត់បានទៅរស់នៅនឹងទេ ចាចា អញ្ចឹងនៅទីនេះប្រហែលដូចប្រហែលហើយតាំងពីយូរណាស់តាំងពីខ្ញុំ ខ្ញុំនៅតាំងពីថ្ងៃទី8លោកពូ តាំងពីថ្ងៃទី8ធ្នូ ចាចាអត់ទេអា8ខែនេះយើងនឹង 8សង្គ្រាម21ថ្ងៃហ្នឹង ចា អាសង្គ្រាមលើកទី2 ចាចា សង្គ្រាមលើកទី2ធ្នូហ្នឹងឯង8ធ្នូហ្នឹងឯង ចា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  អញ្ចឹងនៅរហូតដល់តបានទៅទេ នៅពូ ទាំងកូនចៅទាំងហើយមានមានមើលអង្គុយមានស្បៀងមានអីគ្រប់គ្រាន់ទេមានគេបើកអីឲ្យទេ ចាបើពូបានកបាន អឺនៅនេះមានមើលនៅនេះមានអាជ្ញាធរគេចូលចិត្តទុកដាក់គ្រប់បុលដែរ ចាគេយកចិត្តទុកដាក់គ្រប់តា គេឲ្យជាប្រចាំឯងអង្គឲ្យគ្រប់ហូបគ្រប់គ្ ចា រាន់ទេ អង្គហូបគ្រប់គ្រាន់ ទឹកសុទ្ធទឹកអីមានគ្រប់គ្រាន់ទេ ចាមានទឹកសម្រស់ ទឹកគ្រប់គ្រាន់ណា ចាទឹកគ្រប់គ្រាន់ អឺ គ្រាន់ទាំងអស់ ជាទៅគេបើកឲ្យគ្រប់គ្រាន់ទាំងអស់ណា ចា អត់មានអីទេណា ចាចា គឺអាជ្ញាធរនេះអញ្ចឹងបងប្អូនឃើញហើយគាត់ថាអាជ្ញាធរគឺគាត់យកចិត្តទុកដាក់គ្រប់គ្រាន់បាទហើយគាត់អ្នកនៅណានៅស្មាច់ ចា បាទនៅស្មាច់អញ្ចឹងនៅសល់ច្រើនទៀត ចាសល់ច្រើន បាទប៉ុន្តែអត់ខ្វះទេ ចា សម្រាប់ទឹកផឹកឬម្ហូបអាហារអី មានពូមាន មានទាំងអស់ ចា ណា OK បើអត់ប្រាប់តែអត់មានប្រាប់តែមានអាហ្នឹងវាស្រួលយើងស្រួលយើងនេះ ខ្វះដូចជាខ្វះតែខាត់ការដែលយើងត្រូវការទិញខ្ទឹមស្ករប៊ីចេង អូខ្វះឆាតិកាណា ស្ករបាន អឺនៅនេះមាននៅនេះមានអាជ្ញាធរ ការដែលយើងត្រូវការទិញខ្ទឹម ខ្វះខ្ទឹមស្ករអី ចា បើខ្វះ ហើយនឹងប្រេងសណ្តែកហូបតែប៉ុណ្្នឹង អូមានន័យថាអញ្ចឹងខ្វះហ្នឹងចាំមើលខ្ញុំ អង្គមានពូអង្គទឹកត្រីទឹកស៊ីអ៊ីវមានមកចប់ចា មានគេឲ្យយើងបើក ចាចា ចាំណា នោះក៏ឲ្យដែរប៉ុន្តែដូចឲ្យទៅយើងហូបអស់ចឹងណាពូ ណាអត់អីទេអញ្ចឹង ចាចា ប៉ុណ្ណឹងរស់ហើយវាអត់មានអីទេចាំមើលខ្ញុំគីឡូខ្ញុំមានប៊ីចេងស្ករមានអីប៉ុន្តែនៅទីនេះបងប្អូនឃើញទេកន្លែងនេះគេមានទឹកចម្រោះបាទកន្លែងនេះថតហ្នឹងកន្លែងនេះគឺមានកន្លែងបើកយកទឹកសម្រាប់ពិសាសុវត្ថិភាពនេះបងប្អូនណាទីនេះគឺគេមានទឹកមានអីគេបាទមានទឹកមានអីប្រជាជនយើងអាចមុជបានសិនទៅទឹកបាទអញ្ចឹងបងប្អូនឃើញហើយអញ្ចឹងកន្លែងនេះគឺមានទឹកមានអីមកបងស្រីមកខាងនេះបងស្រីមកសួរតិចមកអឺមកសុំសួរតិចណែមកចេញអង្គុយទៅបាទកន្លែងនេះមានកន្លែងបើកទឹកសិនមកអង្គុយហ្នឹងអត់អីមកសុំសួរតិចណែសួរអញ្ចឹងមកសួរត្រង់តាមទៀតបាទបងស្រីឈ្មោះអីដែរ ខ្ញុំឈ្មោះវ៉ាន់សាអែម វ៉ាន់សាអែម ចា ជនពិសេសនៅអ្នកនៅខាងណា អ្នកនៅខាងអូស្មាច់បង អ្នកនៅអូស្មាច់ ចា តែនៅផ្ទះសម្បែងត្រូវចោលមិនទេវាយ៉ាងម៉េច វាអត់មានអីប៉ះពាល់អីទេគាត់ថា ប៉ះពាល់អីទេ យើងចាគាត់ថាយើងវានៅអត់មានសមត្ថភាពខ្លួនយើងអញ្ចឹងឯង បាទយើងអត់យកហ៊ានទៅខ្លួនឯង ចា ប៉ុន្តែអាជ្ញាធរគាត់បានចង់ឲ្យយើងទៅវិលទៅវិញទេ ខ្ញុំអត់ពេលនេះខ្ញុំអត់ដឹងដែរជំរឿចិត្តគាត់យ៉ាងណាយ៉ាងណាខ្ញុំអត់ដឹងដែរគាត់ថាខ្ញុំវាដូចថាយើងបើយើងរស់នៅទៅបានគាត់ថាយើងវាអត់ហ៊ានទទួលស្គាល់សមត្ថភាពខ្លួនឯងអញ្ចឹងឯង បាទអញ្ចឹងសម្រាប់មានតែយើងអត់ហ៊ានទៅខ្លួនឯង ចា ហើយនៅទីនេះនិយាយឲ្យត្រង់កុំឲ្យកុហកណា ចាចាបង ទឹកអីប្រើប្រាស់អីគ្រប់គ្រាន់ទេ ចាគ្រប់គ្រាន់បងហើយគេមើលថែយើង ដូចថាពេទ្យថ្នាំដង្កូវថ្នាំអីគេមើលថែយើងគ្រប់ បាទថ្នាំដង្កូវអីគឺគេមើលគេមើលថែយើង ចាបង អាជ្ញាធរនៅគេហៅថាខេត្តសៀមរាប ចា នៅស្រុកកលាញ់ ចាសុកកលាញ់ខាង ហើយលោកចៅវាយស្រុកឯអាសាចុះមកទេ សាចុះមកញយដែរបង ចុះមកញយដែរ ចា ហើយអង្គអីហូបគ្រប់គ្រាន់គេបើកឲ្យ ចាបង ទឹកស៊ីអ៊ីវទឹកត្រី ចាបានបង បើកជា ដូចថាបានមកហោហែរហូតចឹងណាអ្នកដូចថាអ្នកខាងនេះមកឲ្យមកជំនួយហោហែចឹងណា ជំនួយសប្បុរសជន ចាសប្បុរសជនមកតាមបណ្ដាខេត្តតាមអីនានាគេជួយ បាទគេជួយ មកហោហែចឹងបង ហើយមកថ្ងៃដល់ថ្ងៃទី20នេះដែលខ្ញុំសុភានេះដាច់ជំនួយប៉ុន្មានថ្ងៃហើយ ហើយបានថ្ងៃទៀតភ្លេចបាត់ ប្រហែលហើយ ហើយឲ្យថ្ងៃទី8លោកពូ ថ្ងៃទី 8ឥឡូវយើងថ្ងៃនេះថ្ងៃ20ដាច់ពី10ថ្ងៃ ពី10ថ្ងៃអត់មានអតិជនមកទេអូអត់មានសប្បុរសជនអញ្ចឹងអត់មានអញ្ចឹងមានថាដាច់ពី10ថ្ងៃហើយ ចា ប៉ុន្តែពួកយើងមិនទាន់ដាច់ស្បៀងទេ នៅនៅ អង្គនៅមានហូប ចា ទឹកស៊ីអ៊ីវទឹកត្រីនៅមាន មានចា ថ្នាំសកូវមានពេទ្យមានអីគេប្រចាំអញ្ចឹងណា ចាបង ណាហ្នឹងអញ្ចឹងសូមឲ្យតែនិយាយតែការពិតហ្នឹងបានហើយ ចាដូចទឹមវិជ័យ បាទអ្វីដែលខ្វះគឺ បាទក៏ថវិកានឹងហ្មងទទួលស្គាល់តែអញ្ចឹង ណាអត់លុយអត់អីទៅ ចាយើងអត់មានចំណូលអីចូលបង ប៊ីចេងស្ករអីចឹងទៅខ្វះប៊ីចេងស្ករខ្ទឹមចឹងទៅ ចាបង ហ្នឹងហើយ តែយើងអត់មានអីដូចថាទៅធ្វើអីរកអត់បានអញ្ចឹងហ៎បង ណា OK អរគុណអាហ្នឹងស្ដាប់ច្បាស់អរគុណណា ចា ជូនពរ ចាអរគុណបង បាទនៅទីនេះបងប្អូនឃើញហើយនេះគឺគេមានទឹកស្អាតទឹកអីប្រជាជនយើងនៅទីនេះគាត់មានទឹកអូគាត់មានរបៀបរបបបងប្អូនឃើញទេបាទអញ្ចឹងកន្លែងព័ត៌មានខ្ញុំបាទសានបន្ទឿនខ្ញុំថាឃើញយ៉ាងម៉េចខ្ញុំថាអញ្ចឹងហើយបើឃើញមន្ត្រីល្អខ្ញុំថាល្អបើមន្ត្រីចោលម៉ាស៊ីតខ្ញុំថាមន្ត្រីចោលម៉ាស៊ីតបាទនេះគឺកន្លែងនេះគឺមានទឹកស្អាតទឹកអីរបស់គេត្រឹមត្រូវណាបាទគេមានទឹកសម្រាប់ឲ្យប្រជាជនយើងបើកហ្នឹងឃើញទេពិសាបានគ្រប់វ័យបាទគ្រប់ទីកន្លែងនាំមកនៅសុខភាពសូមជួយរក្សាអនាម័យបានស្អាតបងប្អូនឃើញណាចឹងឲ្យយើងអត់មានអីទៅបខំប្រជាជនទេភេសទឹកឲ្យគេឲ្យគាត់និយាយហើយឃើញចេះសប្បាយចិត្តខ្ញុំបាទចឹងបានពេលខ្លះកន្លែងដែលល្អគេធ្វើល្អយើងត្រូវសរសើរគេយើងមិនមែនចេះតែវាយប្រហារគេទេក្នុងព័ត៌មាន SBT បាទមន្ត្រីណាចោលមកទៀតខ្ញុំថាអាមន្ត្រីចោលមកទៀតអាហ្នឹងខ្ញុំថាឲ្យមែនបាទនេះបងប្អូនឃើញនេះបាទគឺតង់ពួកគាត់នៅហើយទីនេះប្រហែលជា100គ្រួសារចឹងកន្លែងនេះដូចចឹងក៏មានទឹកស្អាតណាស់បងប្អូនឃើញនោះទឹកខាងលើទៀតបាទមានទឹកខាងលើបាទអរគុណណាស់ហើយបងប្អូនបើមើលបន្តិចនេះមានទឹកមានអីសម្រាប់ងុចសម្រាប់អីយើងសប្បាយចិត្តយើងជាអ្នកព័ត៌មានមួយដែលឃើញអាជ្ញាធរថ្នាក់ខេត្តថ្នាក់ស្រុកកលាញ់យកចិត្តទុកដាក់ចឹងយើងសប្បាយចិត្តបាទនេះចឹងបងប្អូនឃើញបងប្អូនភាសឹកចឹងគាត់នៅឯងហើយពួកគាត់ទីនេះដែលខ្ញុំសាកសួរហ្នឹងសិតតែអ្នកនៅក្នុងទីតាំងដែលគាត់នៅប្រាសាទតាកបីប្រាសាទខ្នាហើយនិងអ្នកអូស្មាច់ទីនេះ100គ្រួសារជាងគាត់ថាមិនខ្វះទេអាជ្ញាធរគេយកចិត្តទុកដាក់ណាស់អង្គពីទឹកស្អ៊ីវទឹកត្រីអង្គប៉ុន្តែអ្វីដែលគាត់ខ្វះគឺប៊ីចេងស្ករខ្ទឹមអូខាងនេះមានកដោអាងទៀតមើលសុំសួរតិចមើលបាទចូលចិត្តណាស់កដោនេះអីយើមក មកជួបដងទៀតហើយ អឺមកសុំកៅអីទេមើលបានកដោមើលនេះឆ្ងាញ់ណាស់កដោនេះមកយកកៅអីមកអង្គុយទីមើលអេអានេះឆ្ងាញ់អានេះក្លែមឆ្ងាញ់ហ្មងនេះនេះដាក់រោខ្លួនឯង ខ្លួនឯងបង ហេឯងអង្គុយខ្ពស់ទេមើលឯងឈប់ឯងបងកុំអង្គុយ ទេហើយ ឯងជួបតានេះប្រហែលដងអាងនៅកដោនេះឆ្ងាញ់ហ្នឹងអានេះកដោប្រែងកដោអី ដល់អាកជ្រុក កូនជ្រូកឲ្យមើលសុំភ្លក់តិចមើលលាក់មិនលាក់នៅ ឡា លាក់មើលមើលនងបានហូបបាយនៅខ្ញុំ រួយហើយរួយហើយ ហួយហ่ะ បាទ ណែ នេះស្លងកាញ់ ឆ្លងកាញ់ហើយអានេះកដោអានេះរងណៃហ្មង បាទដាក់គុកគុក អូណាអង្គប់មើលបង្ហាញអង្គប់តិចមើលណែបងប្អូនណាបងប្អូនណា អង្គុកកេបយើងហ្នឹង ណែនេះប្រាប់ដាក់ណែមើលអឺអូយ៉ោះនេះប្រាប់ដាក់កដោហ៎អឺចឹងបងប្អូនជនពិសឹករបស់យើងគាត់ដើររកសัตว์ប្រឡាត់សម្រាប់ញ៉ាំនេះដាក់កដោមួយថ្ងៃបានម៉ា យប់មិញបានពីរ អឺ ពីរហ្នឹង ឃើញហ៎ថ្ងៃហ្មងនេះហើយឈ្មោះអីបងម្ល៉េះ ខ្ញុំសឹមផា សំផាន បាទតាហ្នឹងតាសឹម បើហើយអ្នករស់នៅខាងណាបង ខ្ញុំនៅអូទឹកចោលយើងសាត់ខ្នា សัตว์ខ្នា បាទកណ្ដាល ចុះផ្ទះសំបែងអីយ៉ាងម៉េចទេ ផ្ទះក៏តើគ្របវាធ្លាក់មកមិញបាញ់មិញវាលបើកដេចគោលវា មិនមែនបាញ់ទេមិញអី អាបាញ់ថ្ងៃទី8ទី ថ្ងៃទី8 បាទ អញ្ចឹងមកនៅតាំងពីថ្ងៃទី8សង្គ្រាមលើលោកទី2 បាទ អូសង្គ្រាមទី2 21ថ្ងៃ បាទ ប៉ុន្តែផ្ទះសម្បែងមានត្រូវគ្រាប់ត្រូវអាពួកអាចោសេម អត់អីទេវាគាត់វាហើបដេចគោលបង វាហើបសង្កសីហើយទៅ បាទហើប ហ៎ វាផ្លោងដាក់ពេកក៏វាហើប ដាក់ពេក បាទ ប៉ុន្តែយកអត់ហ៊ានទៅ បាទហ៊ានទៅបានថ្ងៃផ្លេតផ្លេត ហើយនៅទីនេះអាជ្ញាធរស្រុកអាឡាញ់និង គេចាត់ចែងឲ្យយើងមានអង្គមានហូបត្រឹមត្រូវទេ មានត្រឹមត្រូវបងគ្រប់គ្រាន់ គ្រប់គ្រាន់ណា បាទ អឺ តែខ្វះខាតដូចជាប៊ីចេង ប៊ីចេងហ៎ បាទខ្វះខាត វាជេង បាទ ពីចេងស្ករណា ចា តែអង្គទឹកទាវត្រេះខ្វះហ៎ នឹងគ្រប់គ្រាន់ ទឹកអីផឹកអីក៏ល្អហ៎ គ្រប់គ្រាន់ហ្នឹងបង គ្រប់គ្រាន់ មានពីរកន្លែងនេះមួយនោះមួយ អឺអរគុណណាស់ ហើយបោះលោកផង បាទ គ្រប់គ្រាន់ទាំងអស់ អរគុណណាស់ចឹង ទៅអត់ផ្ទះទៅអត់ថវិកាខ្ញុំថាទៅអត់ផ្ទះសុំលោកពូវិញថវិកាទៅអត់ទៀនតែខ្ញុំរកអុយមិនបានចាសាង สั่งថ្លៃក៏មានទៅ ខ្ញុំវាមានទៅមានដូចចាតែចង់ទៅអត់ផ្ទះ អានេះឲ្យមានលឺអត់អត់ទៀតអានេះ សុំលោកពូមែនមែនណាខ្ញុំ ខ្ញុំវាអត់បានដកលុយមកថ្ងៃនេះខ្ញុំមកនេះមកចៃដន្យទេខ្ញុំមកនេះខ្ញុំជិះខ្ញុំចង់ដឹងខ្ញុំអបសុកពេកខ្ញុំចេះជិះដើរមើលព្រំដែនខ្ញុំនឹកហ៎ បាទបាទ អឺមិនមានកង់ទេ មានទេ ខ្ញុំអត់កូន ណែ វាអត់ទេធ្វើម៉េចអាទឹកនេះ នាងហើយញៀតយកកងមកចុចតែមក ដល់មានខ្ញុំឧបត្ថម្ភអឺពី30000 លើនាងមកទៅអត់ផ្ទះក៏មាន អឺ ថវិកាចាក់សាំងចាក់អុយតាមថ្លៃ ចង់ទៅមើលផ្ទះក៏ ផ្ទះអត់លុយ ត្រូវដែរត្រូវសង្ស័យប៉ុណ្ណេះ អឺ តែចង់មានតែគេ ជួយមកលឿនហើយមកមកជួយប្រធានរដ្ឋបាលមកលឿនមកហើយមកតែស្អាតមកមកមកយ៉ាំរាយការណ៍ហើយមកនេះមកឆ្លងនេះនៅខាងរដ្ឋបាលស្រុកចាប់ដៃមើលមកពុនគេហើយអឺខាងប្រធានរដ្ឋបាលស្រុកអញ្ចឹងទៅគាត់ធ្វើការមកខ្ញុំប៉ុន្តែខ្ញុំមកគឺខ្ញុំពេលខ្លះខ្ញុំជួលមកខ្ញុំលួចមកមើលទៅអត់ទេពេលខ្លះឥឡូវខ្ញុំកំពុងស្នើសុំវិជែងទៅអង្គញាយឹមទៅស្រង់ ចា គីឡូបានវិជែង150កញ្ចប់អីមកយើងចាត់ចែង ចឹងអរគុណបង ហ្នឹងហើយប៉ុន្តែក៏យើងអត់តនេះទេប៉ុន្តែគាត់ថាពេលខ្លះបងខានមកយូរដោយសារបងទៅតែព្រៃច័ន្ទជោគជ័យឯងយើងស្អាតជាងមុនមែនឥឡូវ មិនស្គាល់ជាងមុនទេបង អត់ទេស្អាតជាងមុនគាត់ប្រធានរដ្ឋបាលស្រុកមើលមើលអូនស្រីមើលសំសួរតិចមើលលឿនណាស់មើលមើល live ហ្មងហ៎ តែខ្ញុំជូន ជូនមកហើយ admin ក្រុមហ្នឹង អូមាន admin ទៀត ចា ក្រុម admin ពួកនៅភ្នំពេញហ៎ រត់ឆានៅសៀមរាប អូយំសួរនៅលុតឆាអូមកមកមក វាមួយថ្ងៃ មើលមើលប្រហែលគ្រួសារនៅនេះនៅនេះមើលមើលនេះនៅសល់ប្រហែលគ្រួសារ សប្ថ្ងៃសាមញ្ញ ជីអីដល់បានជួបមកអីដល់ទៅដល់ មកយំសួរ admin អូមកយំសួរអូនមកខាងលុតឆាហាតា ខាងហាខ្លាំងនៅក្រៅ ខ្ញុំមករៀនដៃឡើងពុនប៉ុណ្ណា ណែអូមកបងស្រីមានអីហ៎អ្នកធ្វើអូនឯងអ្នកធ្វើនេះ admin ខាង តែខ្ញុំលក់លុយឆាតើ លក់លុតឆា តែលុយឆាទេ គឺល្បីលុតឆាណៃ ល្បីអីល្បីល្បីគ្នាខ្ញុំប្រហែលនេះ អឺ តែថ្ងៃនេះបងស្រីគាត់ថាមកលេងហើយចូលមកគាត់ឲ្យធ្វើមួកណាពូណាគេ ណែ យាយ លោកយាយមកយាយ អូដែលថាធ្វើមួកគេធ្វើសង្ក្រានភាសឹកហ៎ ចាហ្នឹងហើយធ្វើមួក អូ បង ទេមួកគេស្លឹកខ្នោត ចុះឥឡូវមកណាមានលុយ30000ទេគាត់អត់មានលុយខ្ចីលុយ30000បាញ់អីបាញ់វិញមានណាមានលុយហ៎មើលតកែលុតឆា ខ្ញុំមានតែបង មកដល់40000ណែណាអូមកណា លុយលុយឆាបាន មកណាណាខ្ញុំបាញ់ខ្ញុំបាញ់ខ្ញុំបាញ់ឲ្យដៃ បងសិនទៅចាំនិយាយទៀត ហេអត់ទេមក ជួយសិនទៅ អត់ទេដាក់មកបាញ់អីវិញ ចាំពាក់ក្រោយ ណែគាត់សុំខ្ញុំអត់ទេបងបាញ់ហើយខ្ញុំទៅចឹង តែបងទៀតអត់មានទៀតអត់ ឡាដាក់បង100000បាញ់លុយដាក់ឲ្យ100000ដាក់លុយខ្មែរមានណាខ្ញុំទុកកប៉ាល់ ចូលនេះគេទៅចាយជូអត់ទេ ខ្ញុំវាក្លប់ចែកជូអវាដាក់ឲ្យមុនវាបាត់កាបូបហ្នឹង 4 5 6 7 8 9 10មកបាញ់25រៀល យកមក មកឲ្យ20000ទៅ30រៀល10 12ទៅ30រៀលមកបាញ់ បានអីចាយ មកមកអឺ លឿនទៀតខាងជួ ឯង បងមកជួយមកចាប់លុយ អីទេអធិស្ឋានអត់បានជាប់លុយមកវាមិនមែនទេរកដងដកដែរដកទៅចេះជ្រុលចឹង30រៀលណាអឺ10មិញ120,000ណាអញ្ចឹងបងដាក់120,000ចុះ ដាក់បាន1គីឡូយកលោកបាច់ អញ្ចឹងឥឡូវចេះឥឡូវកដោឥឡូវកដោនេះខ្ចប់ឲ្យខ្ញុំកដោនេះខ្ញុំទិញ20000 ណ៎ខ្ញុំថាទាញបងចប់ ឥឡូវគិតរឿងកដោសិនទិញសិនទិញកដោមួយសិនច្រកកដោឆ្ងាញ់ប្រឡាក់ឆ្ងាញ់ដាក់ឲ្យខ្ញុំ20000អាហ្នឹងនេះថ្លៃកដោ និយាយអ្នកប្រឡាក់ និយាយប្រឡាក់ឆ្ងាញ់ហ៎ បាទ ច្រកថងឲ្យខ្ញុំអានេះកដោខ្ញុំជូន20000ថ្ងៃណាទឹកដៃមិនធម្មតា និយាយទៀតនេះថា ដែរ OK អានេះខ្ញុំទិញកដោ OK បាយ ឥឡូវអត់ប្រហុយទៅផ្ទះជូន20000ហ្នឹងចឹងមានតែប៉ុណ្្នឹងឯងអានេះទៅផ្ទះដែរ លេខផ្ទះ ទៅលេងផ្ទះ20000ហ្នឹងចឹងជូន20000ហើយបងនេះថ្លៃទៅផ្ទះមកយក10000នេះទៅបានហើយគីឡូគ្រួសារខ្លះគេអត់ដែរខ្ញុំទុកប៉ុណ្្នឹងគាត់គីឡូជក់នេះអត់ទៅនេះដកចាំមកខ្ញុំអត់បានដោះលុយអត់អីទេហេនៅគួយធម្មតាទេតែកដោនេះឆ្ងាញ់ណាណាយាយនេះបន្លែ យាយនោះ នេះយាយ យោទឹកដៃមិនធម្មតាទេទឹកដៃណែកដៅដាច់ហ៎ហេហេហេតែប៉ុណ្ណេះបាយកមកអេមហ្នឹងហើយ អូបាយនឹងហ្មងទៅបង អត់ទេខ្ញុំតណោះខ្ញុំតដោយមិនជ័យទៀតខ្ញុំទៅដល់ដើរល្បាតតាមព្រំដែនមករាប់ព្រៃច័ន្ទជុកជ័យបឹងតពួនទៀតខ្ញុំจะដើរព្រំដែនចឹងអរគុណណា ឃើញបងតាម ចឹងតិចតួចអីនេះណាចាំមើលខ្ញុំទៅរកសុំប៊ីជេងគេបានបើសុំប៊ីជេងមកខ្ញុំយកមក ក៏ ណាអត់អីទេចាំមើលខ្ញុំមកសាសន្យាមិនយូរហ្មងទេហើយនៅនេះមិនឯងកូនស្រីនៅនេះហើយ100គ្រួសារជាងនេះគាត់តួនាទីគាត់ជាមន្ត្រីរាជការគាត់ទទួលផែនរដ្ឋបាលស្រុកកលាញ់ជាមន្ត្រីដែលស្អាតស្អំមិនចេះពុករលួយជាមន្ត្រីដែលល្អហើយសហការបានល្អខ្ញុំមកនេះមិនក្រោមពី20 30ដងទេណា ចា តែថាខ្ញុំចេះដើរមើលទៅវាឃើញទៅខ្ញុំស្មានទៅអស់តា នៅបង តែនៅខាងបឹងតគួនជោគជ័យព្រៃច័ន្ទគេធ្វើផ្ទះឲ្យគេឲ្យនៅផ្ទះអតីតយុទ្ធជនបដោះអាសន្នសិនណាដែលអាដាមទេរដ្ឋមន្ត្រីគុណគឹមធ្វើឲ្យប៉ុន្តែនេះឲ្យគាត់នៅចឹងយ៉ាងមកណា ភាគច្រើនមកពីប្រាសាទតាមាន់ប្រាសាទតាកបីបង សាតមសាតាកបី ចា តាំងពីសង្គ្រាមលើកទី2សង្គ្រាមវគ្គទី2 8ធ្នូ21ថ្ងៃចឹងពួកគាត់ប៉ុន្តែឮថាគាត់អាសាអាញាធរមានទឹកអីគ្រប់គ្រាន់ទាំងអស់ណា ចារដ្ឋបាលស្រុកយើងបាន បាយអង្គអីអត់ខ្វះទេប៉ុន្តែខ្វះតែប៊ីចេងស្ករទឹមគាត់ថាខ្វះណាតែអរគុណណានេះមន្ត្រីដែលល្អសូមសរសើរហើយសារដល់លោកអាបាស្រុកផងហ្នឹងហើយអរគុណណាតែមិញឮថាអត់មានលុយផ្ទះឲ្យណាមិញណា លោកតានេះ តាទៀត តាចាបាក់ចង់ទៅអត់ទៀតទេ ចង់អត់ផ្ទះទៀតអេទីម៉ូតូបាន2លីត្រគ្រប់ទេ បានទេខ្ញុំដេកជិះម៉ូតូជិះ អត់ជិះទេហើយចង់ទៅផ្ទះដែរប្តីប្រពន្ធទេអី ខ្ញុំដែរពួនបាត់តា អត់សុំមកញ៉ាមកសុំអាសានមិនធឿនអញ្ចឹងគ្រាប់ ចាំធឿន ណែ ចា ណែនិយាយសុំមកញ៉ាសុំអីខ្ញុំវាអត់មាន sport ពាណិជ្ជកម្មទេរាល់ថ្ងៃនេះឥឡូវចាំមើលខ្ញុំនឹងចាំមើលខ្ញុំនឹងសុំប៊ីចេងពីអង្គញាខ្ញុំទៅស្រង់មើលបាទ ផ្លាប់ជួយស្រុកយើងតបងជួយនៅ ហ្នឹងហើយ តាំងកសាំង ហើយមុនតាក់ទងមកខ្ញុំទៅមិញខ្ញុំបាញ់ឲ្យតា ចា ចាំមើលក៏ខ្ញុំសុំបានប៊ីចេងបាន2 300កញ្ចប់មកចែកបងប្អូនហើយយើង add score ប៊ីចេងហើយទៀតទៅ ចានៅយើងនេះនៅសល់835គ្រួសារទៀត 835គ្រួសារប៉ុន្តែក្នុងវត្តនេះនិយាយវត្តនេះ ចាក្នុងវត្តនេះ178 ក្នុងវត្តតេជោវត្តបូកណាតេជោនេះ178បងមួយរយៈនេះបងឥឡូវទៅតែព្រៃច័ន្ទជោគជ័យបឹងតកួន ចា ខានមកខាងនេះអូមួយត្រីអូលោកជ័យមកខ្ញុំជួយតិចមួយមក អង្គុយដល់មកអង្គុយសិតធ្វើបានច្រើនយកទៅលក់ លោកយាយមួយហ្មងបាទឡើយឲ្យ10000ខ្ញុំជួយជិះមកហើយនៅណាមួយហើយនៅ เป็นហើយផងលោកពូ មិនតាន់ហើយពាក់សិនអានេះពាក់នេះមួយ ចាំអ៊ីស្លាប់ ហ៎ដេកហើយពាក់ប៉ុណ្ណឹងបានទេតែលោកយាយទេ អូគេទិញមួយតបាត់នេះ ទិញមួយហ៎ ខ្ញុំអង្គុយមុនអត់ដឹងបាននេះ តែបងស្រីលត់ឆានេះជា fan របស់លត់ឆាថ្ងៃណាបងទៅញ៉ាំលត់ឆាបងស្រីនៅនៅម្ដុំណាបង ខាងជើងបាត់បង ខាងជើងវត្តបូខ្ញុំ ឆាសំរៀង ខ្ញុំកូនសាសលោកគ្រូប៉ិនសែម ប៉ាខ្ញុំក៏សិលគូប៉ុន្តែដែរ ខ្ញុំហ្នឹងហើយបងនេះគូគំនូគូអីក្បាច់បុរាណហ្នឹងណា ប៉ាខ្ញុំពីដើមចោលកតុយកាក់លៀកក្បិន បងដេករៀននៅនោះនៅវត្តអឺពីដើមគេហៅវត្តប្រាសាទសេរី នៅបាត់បង អត់ទេគាត់ពីដើមគេហៅប្រាសាទស្ដុកកក់ហៅប្រាសាទសេរីពីដើមគាត់ចៅអធិការវត្តខ្ញុំដេករៀន ប៉ាខ្ញុំក៏នៅចរុំ ហ្នឹងហើយបងនៅហ្នឹងដែរតា ចាចរុំ កូនសិស្សលោកគ្រូប៉ុនសែមមកប៉ុន្តែពេលបងផឹកពេកទៅបងអត់ចង់ជួបគាត់ទៅគាត់ថាឲ្យច្រើនពេកគាត់ថាឲ្យកូនសិស្សលោកគ្រូប៉ុនសែមសម្ដេចប៉ុនសែមប៉ុន្តែគាត់ថាខ្ញុំពីដើមខ្ញុំអ្នករៀនខាងខ្ញុំគូក្បាច់ខ្ញុំបកកែខាងក្បាច់បុរាណភ្ញីទេសភ្ញីភ្លើងលខោនខោលណាំងនៅនោះគេហៅលខោនស្បែកហ្នឹងខ្ញុំបកកែដាប់អារឿងនេះប៉ុន្តែខ្ញុំបុកលះបង់ហើយនេះខាងនេះមានចំមុនស្រែទៀតណាកូនអឺបាយទឹកណាប៉ាប៉ាអឺបានហូបអីថ្ងៃហ្នឹង គោ ឡកគោណាអូអ្នកនៅខាងណា ខាងពាំងត្រាវ តាពាំងត្រាវ តារៈ អូតែមិនដែរមើលសាកសួរពី3ម៉ាត់តិចមើលអូតែមិនដែរអ្នកនៅខាងណា ខាងភូមិពាំងត្រាវ ពាំងត្រាវ ផ្ទះសំបែងអត់អីទេណា តែសំបែងត្រូវក្របតើលោកគ្រូ ត្រូវតែអត់តាន់បានទៅវិញទេទេ នៅលោកគ្រូ នៅក្បែរចេតិយហ្នឹងដែរគឺខ្មោចលងហ៎ ទេមានទេ នេះចេតិយថតចេតិយតែឃើញខ្មោច យើងនៅច្រើនមិនហ៊ានមកទៅទេ តែឃើញខ្មោចលងខ្មោចចេញមកនេះអត់ទេហ៎ មានទេ ហ្នឹងហើយហើយអរគុណណាស់ចឹងសុខសប្បាយអឺអត់ដែលឃើញខ្មោចនៅក្បែរហ្នឹងជប់ឡើងអត់មានឃើញចេញអីមកណា អត់មានទេ អត់មានទេណា អរគុណចឹង បាទបាទ អូអញ្ចឹងជូន10000ទុកទិញប៊ីចេងស្ករ នៅនេះអត់ទេអត់ខ្វះអីណាហ៎ បាទអត់មានអីទេបាទ អត់ខ្វះអីទេ បាទបាទ តែទិញប៊ីចេងស្ករខ្ទឹមទៅ ចឹងអរគុណណាស់ឃើញបងប្អូនយើងរស់នៅបានសុខសប្បាយយើងខ្ញុំសប្បាយចិត្តណាអត់អីណាអត់មានខ្វះអង្គខ្វះអីទេហ៎ ហូបតែមានហូបគ្រប់ហើយគ្រប់គ្រប់ទៅគេហើយ អត់អីទេចឹងហ៎មិនអីទេអមកហុចមកតិចណាបាទអរគុណណាស់បងប្អូនយើង មួយមិនតាន់ដេរួចផង អត់អីទេមួយពាក់មួយវាចិត្តដើមមើលយើងជីវិតលោកចាងវាងសាមលំធឿនចឹងវាចិត្តខាងនេះអូតែបងប្អូនជនភាសឹកគាត់មានកំណត់ណាអ្នកខ្លះយប់ឡើងគាត់ដើរដាក់កដោគាត់បងសណាញ់គាត់ដើររោជៀសគាត់ដើររោពោះសាំងសឿរោពោះវែកពោះអីលក់តែបើអ្នកក្រមិនមែនណាអ្នកក្រស្អាមានចិត្តណាមិនមែនអ្នកក្រដេស៊ីជំនួយទេណានេះអូយៀបសួរធ្វើអីអូមានសំណាញ់មានអីទៀតចាក់សំណាញ់ទៀតតបងណាអូហើយអ្នកនៅខាងណាវិញ នៅបងបង នៅព្រះអង្គហ៎ហើយតន់បានទៅវិញទេ នៅបងខ្ញុំនៅពីពន្ទាទាហានខ្ញុំទៅហើយទៅពីម្ដង ទៅពីម្ដងហើយហ្នឹងហើយតែនេះយើងចាក់សំណាញ់ទៅដើម្បីទៅបង ចាទៅបងត្រីហូ បានហើយទៅហី បានតិចតិច បានមហូបហូបណា ចា ហ្នឹងហើយអត់អីទេណាអង្គសប្រៃអត់ខ្វះទេណា ចាអត់ខ្វះទេ ទឹកអីក៏ខ្វះទេ ចាអត់ខ្វះទេ ហឹម រួបួលអត់ទៅហូបបង គេយកចិត្តទុកដាក់ណា ចាចា ហឹមតែឥឡូវយក10000ហ្នឹងណា ចាបង ទិញប៊ីចេងស្ករព្រោះខ្ញុំមកនេះទេនេះ ចាចា យក10000គ្រាន់ទិញប៊ីចេងស្ករទិញអីទៅតែខ្ញុំមកនេះអត់បានយកអីមកទេកំណប់ដៃហ្នឹងគ្រាន់បាន10000 10000នេះទៅ ចាបង អត់ណាក៏បានប៊ីចេងមកកញ្ចប់ហើយណាខ្ទឹមតិចណា ចឹងអត់អីទេណា ចាចា ណា OK អរគុណចឹងសុខសប្បាយហ្នឹងហើយណាអរគុណ ខ្ញុំទៅទូរស័ព្ទឃើញ អរគុណណាបងប្អូនអញ្ចឹងបងប្អូនឃើញហើយណានេះបងប្អូនឃើញគាត់រស់នៅអញ្ចឹងគាត់ថាពេលខ្លះយើងតនេយើងដើរអ្នកព័ត៌មានយើងដើរមកមើលបងប្អូនសុខទុក្ខរបស់យើងគាត់យ៉ាងម៉េចបាទណាសំខាន់ណាស់អាហ្នឹងចឹងមកខ្ញុំដើរតាណាយកចិត្តដើរមើលថាអីបងប្អូនយើងជីវិតបងប្អូនជនភៀសសឹកគាត់រស់នៅយ៉ាងម៉េចគាត់ខ្វះអីរកអីបើថាគាត់គ្រប់ហើយខ្វះយ៉ាងពាវនាវទៅជួយគ្នាសិនទៅតែឥឡូវថាអូបាយទឹកនៅអូយសុខសប្បាយទៅបាយហើយទុំមលឹក OK ហើយអ្នកនៅខាងណា ខ្ញុំនៅពាំងទូ អត់មានជ័យ ចាដល់មានជ័យភូមិពាំងទូ អូ នៅខាងក្រុមសាក់ចា ទៅខាងភាសាខ្នាណាចឹងទៅអត់តាន់បានទេណាទៅផ្ទះអត់តាន់បានទេ ចាខ្ញុំទៅមិនតាន់បានទេ អឺ ទៅថ្ងៃ តែនៅនេះអត់មានខ្វះអីទេណាកតប្រៃអីទឹកស្អ៊ីវអីមានគេបើកឲ្យទេ គេបើអើយលោកគ្រូប៉ុន្តែខ្ញុំកូនវាបែកគ្នាក៏ផ្ញើទៅកូនផងអីខផងក៏ អឺប៉ុន្តែខាងនេះនៅចាក់ម៉ោងដែរបងប្អូនឃើញគាត់មានកំណត់គាត់ដុំឆាប់កែបឆាតែខាងនេះគាត់នេះហ៎នេះបងត្រីពេលតនេណាពេលតនេបងត្រីបងអីចឹងទៅហ្នឹងហើយចឹងបងប្អូនឃើញហ៎ចឹងបានថាបងប្អូនជនភៀសសឹកគាត់មិនមែនដេកតាមត្រែងរងចាំជំនួយទេអ្នកខ្លះឃើញខាងនោះមានម៉ោងគាត់ដកបងសំណាញ់គាត់ដើរបងសំណាញ់ខាងនេះឃើញហ៎គាត់ដើរបងសំណាញ់បងអីដើម្បីហូបគាត់ជួយខ្លួនគាត់ មិនឃើញថាជនភៀសសឹកដេកចាំជំនួយបងប្អូនទេមនុស្សអ្នកក្រតែចិត្តណាហើយខាងនោះក៏ដើរដាក់កដោឃើញអ៊ំប្រុសមិញក៏ដើរដាក់កដោដែរបានហូបសត្វប្រឡាត់ដើម្បីរស់ណាចឹងអរគុណណាលោកប្អូនណាសុខបាយសុខបាយហើយមិនអីក្មួយអូរៀបសួរលោកយាយមិនអីសុខបាយបាយទឹកនៅឆ្កែខំអត់ឆ្កែទេទេឆ្កែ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 អញមកសុភាទេកែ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 ព្រុសអឺសុខបាយកែដល់សុភាគាត់ឆ្កែដេកមកហីមើលតែឯងស្មានឯងស៊ីតែឆ្កែមកបងនេះសង្ស័យឈ្ងុយកដោអឺសុខបាយហើយនៅតែឯងដូចម៉ាយហី ចូលអីទៀតខំចឹងបានមើលទៅដូចនេះកូននេះអឺមកយ៉ាងរត់ទឹកភ្នែកទឹកសបល់ទេបងប្តីតាណាបងហឹម បងបានសួរផងយំយំអូនមានអីហីហឹមមានអីអូនហីមើលសម្រួលអារម្មណ៍តិចមើលមានខ្សែកមានអីមាសហ្នឹងមាសបានជីអូនអាហើយមិនហីកំតដល់យំមើលនិយាយគ្នាសិនមិនតាន់បានសួរផងរយំបាទបាយទឹកនៅតាន់ហេវទេអឺសុខបាយហើយអ្នកនៅខាងណាអូន ខ្ញុំនៅខាងសាតំន តាតំបន់អត់បានទៅណា បើមានការជូនចូល តាន់បានតភ្លើងចូលទេ យកបោហើយណាបងណា អឺចឹងអរគុណណាស់បងសុខសប្បាយ នៅខាងក្រៅនៅស្អាត ចេះតែបញ្ចូល ចុះតែបងមានឯង ចេះតែបញ្ចូលចេះតែបញ្ចូលអាចារ្យធឿន នៅក្នុងសត្វចាយមកខាងក្រៅ អឺចេះតែបញ្ចូលអាចារ្យធឿនបាទ ចូលទៅ ចឹងអរគុណណាស់បងស្រីទុបអារម្មណ៍តបានសួរបងយំណាស់ទេកុំកំសត់ពេកមើលគាត់អារម្មណ៍គាត់ក្តុកក្តួលហ៎បាទនេះបងប្អូនជនពិសិដ្ឋគាត់នៅហ្នឹងហើយអរគុណណាស់បងប្អូនយើងចាំមើលខ្ញុំរកប៊ីចេងស្ករអីមើលខ្ទឹមអីមើលអឺបាទធ្វើមិនទេខ្ញុំចូលចិត្តដើរតាមព្រំដែនអញ្ចឹង បាយទឹកនៅបងអើយបាយហើយអូយបាយសុខសប្បាយហ្នឹងហើយអរគុណច្រើនអឺឥឡូវអស់លុយរាយបាត់ហើយចាំលើកក្រោយហ៎អស់លុយរាយបាត់ដកមិញពី100000មិញអស់លីង ហើយដល់មកនេះមកគេហៅមកចង់ដឹងថាបងប្អូននៅអត់ទេមិញដកលុយពី100000មិញអស់លីងហ្មងអស់លីងមិនរិះទេអូខេអូណាជីវិតអញ្ចឹងហ៎អឺនៅនេះគេធ្វើជាសង្ក្រានទេតែសង្ក្រានភាសឹកវ៉ាក្នុងវត្តនោះទៀតក៏ច្រើនដែរបងប្អូនណានៅខាងវត្តនោះទៀតអញ្ចឹងអរគុណណាបងប្អូនប្រិមិត្តជាទីមេត្រីហើយគណៈពេលនេះខ្ញុំបាទសានបន្ទឿននឹងបន្តដំណើរទៅខេត្តឧត្តរមានជ័យចេញពីនឹងទៅមកជុំវិញក្បាត់ព្រំដែនរហូតទៅដល់បឹងតកួនព្រៃច័ន្ទជោគជ័យហ្នឹងវិលដល់ចូលផ្ទះយប់ម៉ោង2:10បណ្ដោយបាទចឹងអរគុណណាបងប្អូនមានព័ត៌មានអីយើងបញ្ជូនព័ត៌មានទៅកាន់បងប្អូនទៀតបងប្អូនតាមដានព័ត៌មាន SBT SBT ផ្ដល់ព័ត៌មានពិត SBT បាទជាព័ត៌មានឯករាជ្យ SBT ជាព័ត៌មានបងប្អូនអាចទុកចិត្តបាន100%។